រយន្តក្រុងមួយគ្រឿងសង្ស័យអ្នកបើកបរងងួយដេករេចង្កូតទៅបុកចូលផ្ទះប្រជាពលរដ្ឋទៀងកំរោលស្ថិតនៅស្រុកចុងកាល់ឧត្តរមានជ័យរថយន្តក្រុងប្រភេទទេសចរ45កៅអីមួយគ្រឿងក្រុមហ៊ុនធីវិរៈបើកបរក្នុងល្បឿនលឿនរេចង្កូតទៅបុកផ្ទះប្រជាពលរដ្ឋទៀងកំរោលបង្កឲ្យមានការភ្ញាក់ផ្អើលដល់អ្នកភូមិព្រមទាំងអ្នកដំណើរមានការភ័យស្លន់ស្លោនាំគ្នារត់ចេញពីឡានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងនៅលើផ្លូវជាតិលេខ68ស្ថិតនៅក្នុងភូមិកខាងត្បូងផ្សារភូមិកចម្ងាយ100ម៉ែត្រឃុំចុងកាល់ស្រុកចុងកាល់ខេត្តឧត្តរមានជ័យកាលពីវេលាម៉ោង6ជាងនៅថ្ងៃទី1ខែមេសាឆ្នាំ2025នេះតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាដំបូងឡើយគេឃើញរថយន្តក្រុងពណ៌សខាងលើនេះបើកបរទិសដៅពីត្បូងទៅជើងលុះមកដល់ត្រង់ចំណុចកើតហេតុទំនងជាទីកុងឡានងោកមួយភៀងបានរេចង្កូតធ្លាក់ផ្លូវឆ្ពោះទៅមុខបុកចូលផ្ទះប្រជាពលរដ្ឋទៀងកំរោលតែម្ដងយោងតាមសាក្សីនៅទីតាំងកន្លែងកើតហេតុផ្ទាល់បានអះអាងថារថយន្តក្រុងពណ៌សដែលបុកចូលផ្ទះប្រជាពលរដ្ឋនេះដែរត្រូវបានគេស្គាល់ថាជាក្រុមហ៊ុនធីវិរៈដឹកអ្នកដំណើរមានទីតាំងស្ថិតនៅក្នុងក្រុងសំរោងខេត្តឧត្តរមានជ័យករណីនេះសមត្ថកិច្ចមូលដ្ឋាននៅកន្លែងកើតហេតុបានឲ្យដឹងថាចំពោះករណីនេះពុំបង្កគ្រោះថ្នាក់ដល់មនុស្សនិងអ្នកដំណើរអ្វីឡើយគ្រាន់តែខូចខាតសម្ភារៈរបស់អ្នកផ្ទះបន្តិចបន្តួចតែប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាភ្លាមនោះក្រោយពីកើតហេតុរួចក្រុមហ៊ុនឡានក្រុងព្រមសងសំណងទៅដល់ម្ចាស់ផ្ទះនិងហៅរថយន្តស្ទូចដើម្បីស្ទូចយកទៅខេត្តសៀមរាបភ្លាមនៅព្រឹកនោះវិញផងដែរករណីនេះបងប្អូនទីកុងឡានគ្រប់រូបប្រសិនបើបាទមានព្រូលចេះបើកបរជំនួសនៅពេលដែលដឹងថាខ្លួនងងុយដេកអីនេះអាចសម្រាកបាទឲ្យព្រូឬមួយក៏អ្នកជំនួសដែលអាចបើកបរបានកុំព្យាយាមបន្តដឹកអ្នកដំណើរអញ្ចឹងសូមបងប្អូនយើងយកចិត្តទុកដាក់បាទសូមកុំបើកបរក្នុងស្ថានភាពងងុយដេកបើកបរក្នុងបាទស្ថានភាពស្រវឹងអីនេះសូមទទួលខុសត្រូវខ្ពស់ព្រោះជីវិតរបស់បងប្អូនបាទនៅក្នុងរថយន្តនោះផ្ញើលើយើងហើយអញ្ចឹងសូមមេត្តាក្រោយរំលឹកខ្លួនឯងជាពិសេសបងប្អូនដែលជាម្ចាស់ក្រុមហ៊ុននឹងត្រូវតែរឹតបន្តឹងឲ្យបានខ្លាំងអរគុណច្រើនសូមបញ្ចប់អត្ថបទព័ត៌មានត្រឹមតែប៉ុណ្ណេះ